បាទសួស្តីអ្នកទាំងអស់គ្នាបាទពេលនេះខ្ញុំសូមបង្ហាញវីដេអូមួយតកតឹងទៅនឹងរបៀបបំលែងវីដេអូបាទពីទំហំធំធំមកទំហំតូចដើម្បីដាក់ក្នុងទូរស័ព្ទមើលបាទពីមុនវាមានការពេញនិយមខ្លាំងទៅលើការបំលែងវីដេអូដែលយើង copy ពី disk ឬក៏ download ពីអ៊ីនធឺណិតដែលវាមានទំហំធំធំឬក៏ file ផ្សេងផ្សេងគ្នាដើម្បីបំលែងមកដាក់ទូរស័ព្ទតូចតូចប្រភេទទូរស័ព្ទ Nokia ទូរស័ព្ទចិនអញ្ចឹងណាដែលវាមានអេក្រង់តូចតូចយើងមើលមិនបានតែបច្ចុប្បន្នដោយសារតែចែកជារីចម្រើនវាមានទូរស័ព្ទល្អល្អយើងដាក់ file អីក៏វាអាច support វាអាច play បានហើយទំហំធំក៏វាអត់មានបញ្ហាប៉ុន្តែទោះជាយ៉ាងណាក៏វានៅតែមានអ្នកខ្លះគាត់ប្រើទូរស័ព្ទតូចអញ្ចឹងគាត់មើលរឿងច្បាស់ច្បាស់ធំធំមិនកើតទេអញ្ចឹងយើងត្រូវបំលែងវាមកដាក់ក្នុងទូរស័ព្ទបាទដើម្បីបំលែងវីដេអូមកដាក់ទូរស័ព្ទឬក៏ទៅជាវីដេអូទៅជា file តូចតូចយើងអាចប្រើកម្មវិធីជាច្រើនបាទនៅពេលនេះខ្ញុំសូមបង្ហាញកម្មវិធីមួយឈ្មោះថា Ultra Mobile 3GP Video បាទនេះជាកម្មវិធីមួយសម្រាប់បំលែងវីដេអូបាទខ្ញុំបើកវាមកបាទអញ្ចឹងកម្មវិធីវាមានរូបរាងបែបនេះបាទអញ្ចឹងវាមាន add file remove convert ហើយហូរមកបាទអញ្ចឹងដើម្បីបន្ថែមវីដេអូចូលមកក្នុងកម្មវិធីនេះវាមានរបៀបច្រើនបាទទី1លោកអ្នកអាចចុច add file នេះមកបាទ add file មកគឺវាបង្ហាញ desktop នេះយើងអាចចុចលើវីដេអូយក open ក៏បានឬក៏លោកអ្នកអាចចុចកន្លែងបូកនេះបាទបន្តមកយើងចុចដូចគ្នាទេបាទឬក៏បើយើងអាចថាធ្វើតាមនេះក៏បានណាចាប់វាទាញដាក់ហ្មងបាទហើយវីដេអូនឹងរត់ចូលបាទអញ្ចឹងខ្ញុំសូមបង្ហាញមនុយឬក៏មុខងារប្រើប្រាស់របស់វាបន្តិចបាទកន្លែងលេខបូកនេះគឺយើងសម្រាប់បន្ថែមឯកសារមកទៀតមានន័យយើងចង់ថែមវីដេអូទៀតអាចចុចលើវាបានបាទកន្លែងដកនេះមានន័យថាយើង remove វាចេញមានន័យស្មើនឹងចុចកន្លែងនេះគឺមានន័យថាយកវីដេអូនឹងចេញវិញបាទកន្លែងខ្វែងនេះគឺយើងករណីមានវីដេអូច្រើនយើងខ្ជិលចុច remove ម្ដងមួយយើងអាចចុចអាខ្វែងនេះញ៉ាខ្វែងដើម្បី remove ទាំងអស់តែម្ដងបាទកន្លែងកត្រៃនេះគឺយើងប្រើសម្រាប់កាត់វីដេអូមានន័យថាជួនកាលវីដេអូហ្នឹងយើងអត់ចង់បានទាំងមូលទេយើងចង់បានតែពាក់កណ្ដាលឬក៏យើងកាត់ខាងដើមចេញឬខាងចុងចេញបាទយើងអាចចុចមើលបានបាទហើយវានឹងចេញមកបែបនេះបាទអញ្ចឹងយើងអាចកាត់វាមកកាត់វាបើចុចនេះមានន័យកាត់ខាងឆ្វេងកាត់ខាងដើមហើយបើយើងចង់កាត់ខាងស្ដាំកាត់ខាងចុងយើងអាចចុចបែបនេះបានបន្ទាប់ពីកាត់ឬក៏យើងមិនចុចលើវាយើងអាចកំណត់នាទីនៅខាងក្រោមនេះមានន័យថាប្រមាណវិនាទីប្រមាណនាទីដើម្បីយកវីដេអូហ្នឹងមានន័យយើងកាត់ខាងដើមចោលឬក៏កាត់ខាងចុងចេញខ្លះបាទបន្ទាប់មកយើងយកពាក្យថាអូខេបើសិនមកកាត់ហើយយកអូខេមកតែបើខ្ញុំមិនកាត់វិញយកអូខេដែរ cancel ចោលក៏បានដែរបើយើងអត់យកបាទអាកន្លែងនេះមានន័យថាយើងចង់នៃកណ្ដាក់សិត subtitle file to select item មានន័យថាយើងចង់ថែម subtitle subtitle គឺអក្សរដែលលោតនៅក្នុងរឿងបើយើងមានយើងថែមក្នុងនឹងបានមានយើងអាច convert ចូលគ្នាបានកន្លែងនេះណាបាទប៉ុន្តែបើអត់ទេយើងយក cancel ចោលមកបាទងាកមកកន្លែងនេះបាទកន្លែង output folder មានន័យថាជាកន្លែងដែលយើងយកវីដេអូដែលបំលែងរួចទៅទុកមានន័យថាយើងបំលែងហើយយើងយកវីដេអូទៅទុកត្រង់ណាដែលជាទូទៅ default របស់វាគឺវាឲ្យនៅក្នុង drive C mobile video នៅកន្លែងណាហ្នឹងបាទយើងចូលមកក្នុង computer បន្ទាប់មកយើងចូលទៅ drive C local disk C នេះហើយយើងយកពាក្យថា
mobile video ប៉ុន្តែដោយសារយើងអត់ទាន់ convert គឺវាអត់ទាន់បង្កើត folder ហ្នឹងទេ mobile video បើយើងចុច convert គឺវានឹងបង្កើតឲ្យភ្លាមបាទបាទនៅកន្លែងនេះនៅក្នុងហ្នឹងប៉ុន្តែវាអត់ទាន់ចេញទេដោយសារយើងអត់ទាន់បំលែងបាទឬក៏យើងអាចផ្លាស់ប្ដូរបានបាទយើងផ្លាស់ប្ដូរបើសិនបើយើងយក same as source នេះមានន័យថាយើងយក video ចេញពីកន្លែងណាគឺ video អនឡាញរួចវាទៅកន្លែងហ្នឹងវិញបាទឬក៏យើងយក new folder មានន័យថាយើងកំណត់folder ដែលយើងត្រូវទុកខ្លួនឯងបាទមាននេះយើងទុកត្រង់ណាគឺយើងអាចមកជ្រើសរើសបាននៅទីនេះបាទចូលទៅហាយហូលដែលយើងចង់បានអូខេពេលរួចយើងអាចចុចកន្លែងនេះយកវាថា open បាទ open នេះគឺវាបើក folder ដែលយើងបំលែងហើយតែប៉ុន្តែដោយសារយើងអត់ទាន់បំលែងវាអត់មានបើកទេបាទចុច new folder delete អីហាយហូលណាបាទមួយទៀតតទៅទៅនឹង output format output format គឺជាប្រភេទ video មានន័យថាប្រភេទ video ដែលយើងបំលែងបាទនៅក្នុង output format យើងអាចចុចចំកន្លែងនេះមកបាទវានឹងចេញច្រើន general video មានន័យជាប្រភេទវីដេអូផ្សេងផ្សេងដែលយើងត្រូវបំលែងមានន័យថាវាមានប្រភេទ 3GP វាមាន MP4 AVC AVI WMV នេះជាប្រភេទវីដេអូមានន័យយើងចង់បំលែងទៅជាប្រភេទណាមួយដើម្បីដឹងថាបំលែងជាប្រភេទណាមួយនោះត្រូវតែយើងដឹងថាតើ device ឬក៏ឧបករណ៍ដែលយើងប្រើហ្នឹងវាត្រូវនឹងប្រភេទណាមួយនៃវីដេអូបាទអញ្ចឹងវាយើងដឹងយើងយកមកបាទទូរស័ព្ទអីយើងយក 3GP ក៏បានតូចតូចណា MP4 ក៏បានបាទចូលមួយទៀតតាក់ទងទៅនឹង general audio audio មានន័យថាយើងបំលែងវីដេអូទៅជាសំឡេងសំឡេងវាមាន MP3 WMA M4A AAC នេះ AAC នេះក៏បាទនេះជាប្រភេទតាក់ទងទៅនឹងសំឡេងយើងចង់បានប្រភេទណាមួយឧបករណ៍យើងត្រូវណាយើងយកអាហ្នឹងបាទហើយខាងក្រោមនេះគឺតកតងទៅនឹងទូរស័ព្ទមានន័យថាបើយើងមិនចេះរើសអាខាងលើទេយើងប្រើទូរស័ព្ទម៉ាកអីយើងរើសម៉ាកនឹងមកដូច Nokia អញ្ចឹងយើងចុចមក Nokia ប្រភេទណាដែលយើងប្រើបាទយើងចុចលើប្រភេទហ្នឹងទៅក្រោយពីអនឡាញគឺវាស្គាល់ស្វ័យប្រវត្តិបាទប៉ុន្តែឥឡូវនេះគេលែងសូវប្រើច្រើនទេពួកនេះបាទឥឡូវខ្ញុំសូមណែនាំតកតងទៅនឹងការអនឡាញជា MP4 MP4 មួយចុះតាមពិតយកណាមួយក៏បានដែរតែខ្ញុំគិតថា MP4 វាស្គាល់ច្រើនបាទចុចលើវាមកបាទអញ្ចឹងយើងមើលមកខាងក្រោមទៀតគេដាក់ video quality មានន័យថាគុណភាព video អញ្ចឹងវាមាន low normal រហូតដល់ superb មានន័យថាយើងយកណា video ប្រភេទណាមួយក៏បានដែរគ្រាន់តែថាប្រសិនបើយើងយក low នេះរូបភាពវាអត់ច្បាស់ប៉ុន្តែទំហំរបស់វាគឺស៊ីតិចមានន័យថា megabyte របស់វាតិចអើវាតាមលំដាប់រហូតដល់ superb superb គឺច្បាស់ប៉ុន្តែទំហំរបស់វាធំណាបើ memory យើងតិចដាក់បានតិច memory តូចដាក់បានតិចណាហើយ video size video size ជាប្រភេទ video ប្រភេទទំហំ video យើងត្រូវដឹងថាតើទូរស័ព្ទរបស់យើងនឹងអេក្រង់វាទំហំណាមួយណាអញ្ចឹងវាមានចាប់ពី 128:9x96 រហូតហើយហូមម្ដង 720x408បាទប្រសិនបើយើងអត់ដឹងទេដឹងទូរស័ព្ទយើងនៅតូចតូចនេះយក176 144ហ្នឹងជាទូទៅគឺវាស្គាល់ស្ទើរគ្រប់ទូរស័ព្ទប្រភេទតូចតូចឬក៏ high home យើងដឹងទំហំឧបករណ៍យើងទំហំប៉ុណ្ណាយកប៉ុណ្ណឹងមកបើយើងយក clip original size មានន័យថាវីដេអូដែលយើងយកមកទំហំប៉ុណ្ណាពេលម្លាយហើយវានៅប៉ុណ្ណឹងវិញបាទមួយទៀតតាក់ទងទៅនឹង custom custom នេះមានន័យថាយើងចង់កំណត់ទំហំវីដេអូដោយខ្លួនឯងបាទ y នេះគឺជាទំហំផ្ទៃនេះផ្ទៃអាយើងថាទៅតឹងបិឈរព្រេកមែនបិឈរនេះទំហំបែបនេះអាហ្នឹងគេហៅថា y ហើយ high នេះមានន័យថាកម្ពស់របស់វាបែបនេះណា
ចឹងយើងចង់បាន y ប្រមាណហើយប្រមាណកំណត់ហើយយកអូខេណាខ្ញុំអត់កំណត់ទេបាទទីទូទៅវីដេអូយើងដាក់ទូរស័ព្ទទៅទៅយក176 144មក file split file split នេះគឺតាក់ទងទៅនឹងការបំបែក file បំបែកយ៉ាងម៉េចជួនកាល file នឹងមានរយៈពេលវែងឬក៏ធំពេកយើងត្រូវបំបែកវាជា2ជា3ជា4ជា5តាមប្រភេទដែលយើងចង់បានករណីថាវីដេអូទំហំ2ម៉ោងប្រវែង2ម៉ោងលេងរបស់វាណាអញ្ចឹងខ្ញុំចង់កំណត់ថា custom time ខ្ញុំអត់យកផ្សាយទេនេះ time របស់វាមានអញ្ចឹងខ្ញុំចង់បានថារយៈពេលប្រមាណឲ្យវាប្របែកជា2នាទី2ម៉ោងយើងយក1ម៉ោងប្របែកជាវីដេអូមួយអញ្ចឹងនៅពេលដែលវាបំលែងបាន60នាទីនេះខាងនេះគេដាក់ដែរយើងយក60នាទីអញ្ចឹងបាន60នាទីវាប្របែកជា file មួយអញ្ចឹងវីដេអូមួយហ្នឹងយើងបំលែងឲ្យបាន2ណាបើយើងចង់បំលែងវាយក20នេះបានច្រើនអញ្ចឹងទៅបាទមួយទៀតតាក់ទងទៅនឹង audio quality audio quality តាក់ទងទៅនឹងគុណភាពសំឡេងគុណភាពសំឡេងបើសិនជាលោកអ្នកយកកាន់តែតូចសំឡេងអត់សូវច្បាស់ហើយវាឮងល់ងល់អញ្ចឹងណាអត់មានសំឡេងបរោះទេយើងថាអត់បរោះទេប៉ុន្តែទំហំវាតូចកាលណាយើងយកទំហំយកពួកនេះកាន់តែតូចទៅលេខកាន់តែតិចទៅចម្រៀងមួយបាត់មិនបាន1មេហ្នឹងឬក៏1មេ2មេអញ្ចឹងទៅប៉ុន្តែបើយើងយកកាន់តែធំបើចម្រៀងមួយបាត់វាអាចស្ទីទៅ4 5មេ8មេ10មេតាមប្រភេទរបស់វាប្រវែងរបស់វាបាទអញ្ចឹងជាទូទៅយើងយកកូតក៏បានយកបេះក៏បានស្រេចចិត្តយើងចង់ម្លែងតែចាំថាយកកាន់តែពីរោះវាកាន់តែធំបាទមួយទៀតតាក់ទងទៅនឹង audio volume audio volume នេះមានន័យថាជាសំឡេងមានន័យថាកម្រិតសំឡេងប្រសិនបើវីដេអូរបស់យើងនឹងវាឮតិចមានន័យយើងចាក់ទៅឮតិចយើងចង់ឲ្យឮខ្លាំងយើងអាចបង្កើនគុណភាពរបស់វាដាក់ 200% ក៏បានឬរហូតដល់ទំហំរបស់វាដូចជា 500%ចឹងដាក់ទៅកាន់តែលឺខ្លាំងតែបើលឺខ្លាំងទៅវាអាចបើសិនជាលឺខ្លាំងពេកវាអាចប៉ះពាល់ទៅជីកឬខូចឧបលរទូរស័ព្ទចឹងទៅបាទកន្លែងមនុយនេះគេដាក់ថា shut down where shut down the computer when done មានន័យថាប្រសិនបើយើង file យើងច្រើនហើយយើងអត់ចង់អង្គុយចាំមានន័យថាយើងចង់ទៅដេកតែហ្មងណាបំលែងហើយយើងគ្រិះវាមកមានន័យថានៅពេលដែលវាបំលែងចប់វីដេអូទាំងអស់ហ្នឹងគឺវាបិទខ្លួនវាហើយបាទអញ្ចឹងខ្ញុំអត់យល់ទេបាទអញ្ចឹងមនុយដែលយើងឃើញខ្ញុំសូមបង្ហាញបន្តនេះឥឡូវសូមមកមើលមនុយខាងលើវិញបាទរីមូវយកចេញប្រសិនបើយើងគិតថាយើងកំណត់ត្រឹមត្រូវអស់ហើយយើងចុចពាក្យថា convert វានឹងបំលែងទៅហើយបាទ setting មានន័យថាការកំណត់បែបនេះប៉ុន្តែវាមិនមានច្រើនទេប្រសិនបើយើងចង់កំណត់ឲ្យជាក់លាក់មានន័យថាម៉ត់ចត់ជាងនឹងទៀតបាទច្រើននេះនឹងទៀតយើងអាចចូលទៅកាន់ setting នៅក្នុង setting វាមាន2វាមាន general option ហើយនិង output format នៅក្នុង general option មានពាក្យថា convert នេះមាន decoder engine ជាទូទៅគឺយើងយកអាខាងលើនេះហើយ automatical optimizing បាទគឺយើងយកអានឹងមកព្រោះអាក្រោមក៏ខ្ញុំមិនដឹងថាគេរើសស្អីខ្លះដែរបាទចំណែក CPU core number មានន័យថាយើងចង់បំលែងពួកកុំព្យូទ័រខ្លះវាមាន CPU 2 CPU 3 CPU 4អញ្ចឹងណាបាទអញ្ចឹងវាយើងយកអាទាំងអស់ហ្នឹងមានន័យថាវាប្រើប្រាស់ CPU ទាំងអស់ក្នុងការបំលែងបើយើងចង់ប្រើតែមួយយើងអាចកំណត់នៅក្នុង custom CPU core number នេះយើងអាចកំណត់បានរបស់ខ្ញុំវា CPU 2អញ្ចឹងវាដាក់2ហើយអញ្ចឹងបើខ្ញុំយកតែមួយខ្ញុំយកតែមួយទៅប៉ុន្តែវាយកទាំង2យកទាំង2ទៅអត់បញ្ហាបាទទៅទៅវាយើងមកកំណត់យើងយកខាងលើមក convert with all core of the CPU បាទ maximum
concurrent converting task number មានន័យថាយើងចង់បំលែងម្ដងប្រមាណវីដេអូកន្លែងនេះបាទ maximum របស់វាមាន10អញ្ចឹងបើយើងមាន10វីដេអូចង់បំលែងម្ដងឲ្យវាទៅទាំង10គឺយើងយក10ហ្នឹងមកទៅទាំង10វិញមានន័យថាក្នុងពេលតែមួយគឺ10វីដេអូគឺវាដើរទាំងអស់តែម្ដងតែបើយើងថាងយកតែមួយយើងយកតែមួយមកចប់មួយបានវាបំលែងមួយទៀតដែលជាទូទៅរបស់វាវាឲ្យមក2ពីដំណើររបស់វាអមួយទៀតតទៅទៅនឹង output format បាទ output format យើងចូលមកវាមានដូចនៅក្នុងដែលយើងបានឃើញនៅទីនេះបាទដូចដែរប៉ុន្តែវាមានច្រើនជាងនៅក្នុងនឹងបាទខ្ញុំសូមបង្ហាញតែអាណាដែលអត់មានណាអាខាងលើនេះគឺមានហើយដូចគ្នាទេបាទលោកអ្នកអាចរើសប្រភេទវីដេអូមកបាទមានច្រើនវីដេអូច្រើនជាងដែលយើងឃើញមិញណាបាទមាន 3GP MV4 AAVI ហើយហោនេះតាមប្រភេទទូរស័ព្ទក៏មានដែរបាទបើយើងយកអាខាងលើនេះមានន័យខ្ញុំយកតែ MP4 នឹងបដាលទេបាទវីដេអូកូដេកមានន័យថាជាកូដរបស់វីដេអូបាទកូដរបស់វាមាន MPEG4 ហើយនឹង HVID បាទអញ្ចឹងគូយកអាណាបាទនឹងចំពោះទូរស័ព្ទយើងអាចយក MPEG4 ប៉ុន្តែចំពោះយើងយកទៅចាក់ក្បាល D ក្បាល EVD អញ្ចឹងទៅយើងអាចយកកន្លែង HVID នេះបាទโอเคចឹងវីដេអូ quality មានអានេះប៉ុណ្ណេះដដែលទេបាទគុណភាពរបស់វាមានប៉ុណ្ណឹងបាទទំហំមានហើយ frame rate នេះគឺជាទំហំវីដេអូមានន័យជាសាច់របស់វីដេអូកាលណាយើងយកលេខកាន់តែតិចវីដេអូនឹងយើងមើលទៅបែកព្រាលព្រាលណាប៉ុន្តែបើយើងចង់ឲ្យវីដេអូដែលយើងបំលែងឲ្យវាតូចមែនប៉ុន្តែចង់ឲ្យវាច្បាស់បាទយើងអាចយកទំហំដល់30 29 25ទូទៅគេយកត្រឹម23ឯនេះព្រោះទូរស័ព្ទណាប៉ុន្តែវាយើងចង់ច្បាស់មែនតើយក30មានន័យថាវាតូចប៉ុន្តែសាច់វានៅម៉ត់នៅច្បាស់ដដែលអញ្ចឹងយើងអាចយកប្រមាណដែលយើងស្រឡាញ់ប៉ុន្តែត្រូវចាំថាយកលេខកាន់តែធំទំហំវីដេអូកាន់តែធំដែរ letterbox នឹងមានន័យថាជាប្រអប់របស់វីដេអូអញ្ចឹងបើយើងយក full image នេះមានន័យថាវីដេអូនឹងគឺពេញអេក្រង់តែម្ដងតែបើយើងយកកន្លែងនេះ keep original aspect នេះAd letterbox to keep original aspect មានន័យថាវីដេអូអេក្រង់គេប៉ុណ្ណាយើងយកប៉ុណ្្នឹងវិញអេក្រង់យ៉ាងម៉េចចំពោះវីដេអូខ្លះវាយើងមើលដូចជារឿង Hollywood យើងឃើញថានៅខាងលើនិងខាងក្រោមវីដេអូវាដាក់ខ្មៅផ្ទាំងខ្មៅមកបន្តិចខាងក្រោមមកបន្តិចអញ្ចឹងសាច់វីដេអូនៅសល់តែប្រឡោះកដាលហើយអញ្ចឹងបើយើងយកអាហ្នឹងគឺវាដូចក្នុងនោះដែរបាទអានេះហែហោដូចគ្នាណា Audio quality បាទនេះជាគុណភាពរបស់វីដេអូគុណភាពនេះខ្ញុំប្រាប់ហើយមិញបាទគឺយើងយកកាន់តែធំកាន់តែច្បាស់កាន់តែព្រោះកាន់តែធំណាបាទ audio channel នេះគឺយើងយក stereo ក៏បាន mono ក៏បានបាទជាទូទៅយើងអាចយក mono ក៏បានយើង convert ទៅជា mono ណាបាទយក stereo ក៏បានស្រេចចិត្តតែអានេះសំឡេងផ្ទរមានន័យយើងដាក់កាសទៅវាលឺទាំងសងខាងព្រោះណា sample rate តទៅទៅនឹងល្បឿនជាធម្មតាវាប្រហែលទៅនឹងអាចនៅខាងលើដែរយើងយកកាន់តែធំសំឡេងវាកាន់តែល្អប៉ុន្តែវាទំហំកាន់តែធំណាធំហ្មងវាលីមដូចគ្នាទេបាទប្រទេសយើងកំណត់អស់ហើយយើងចុចអូខេបាទទៅអូខេហើយបាទដូចជាមិនមានអីជ្រើសទៀតទេយើងអាចចុចពាក្យថា convert ឥឡូវករណីដែលខ្ញុំ convert ឥឡូវខ្ញុំយក convert ណាហើយវីដេអូនេះអាចលឿននេះដោយសារតែ4នាទីទេអូខេពេលដែល convert ហើយលោកអ្នកអាចចូលទៅកាន់ try C ដែរសារនេះយើងមើល try C mobile video អញ្ចឹងយើងចូលទៅ try C ហើយយកពាក្យថានេះ try C mobile នេះវាមកហើយវាបង្កើតឲ្យហើយបាទអញ្ចឹង file ដែលយើងកំពុងបំលែងគឺវាស្ថិតនៅទីនេះ
បើអនឡាញចាប់យើងអាចបើកមើលបានហើយយើងអាចដាក់ក្នុងទូរស័ព្ទតូចៗបានដែលមានទំហំអេក្រង់ចាប់ពី176គុណនឹង144ឡើងទៅបាទហើយបើតូចជាងនឹងក៏យើងមើលមិនឃើញដែរហើយបើទូរស័ព្ទធំក៏យើងដាក់បានដែរគ្រាន់តែថាវាតូចវាមើលអត់សូវច្បាស់បាទអញ្ចឹងវីដេអូតទៅទៅនឹងការបំលែងវីដេអូដាក់ចូលក្នុងទូរស័ព្ទឬក៏ឧបករណ៍ផ្សេងផ្សេងនេះបានមានប៉ុណ្្នឹងទេបាទអរគុណច្រើនសម្រាប់ការទស្សនាហើយសូមជួយ Subscribe ជួយ Share វីដេអូឲ្យផងបាទអរគុណច្រើនបាទសូមជម្រាបលា